នេះចាប់ផ្ដើមរៀបប្រវត្តិរៀបអីណាទៅពេទ្យចានិយាយរួមទៅគឺថាបាសក់ហ្មងគាត់ថាទៅស្ដាប់ចង្វាក់បេះដូងកូនថ្ងៃមិញនៅពេទ្យណាបងប្អូនពេទ្យណាប់ណាហើយ3ថ្ងៃទៀតត្រូវទៅភាសាទៀតហើយឥឡូវនេះអឺរៀងស្លន់ដែរមកដល់ផ្ទះវិញរៀងចុះប្រហែលថ្ងៃហ្នឹងរៀងប្លែកមានអារម្មណ៍អាការៈប្លែកប្លែកដែរតែយើងអត់ដែរឈឺពោះហ្មងបងប្អូនគាត់ថាអឺកូនមុនមុនហ្នឹងយើងធ្លាប់តែវះអញ្ចឹងទៅយើងដឹងថាឈឺពោះហ្នឹងវាមិនខ្មិចគាត់តែពេលថាមានមានសញ្ញាឈឺពោះមកដល់វិញគឺថាស្លន់នោះគ្នានោះគ្នាប្រមោប្រវាច់មកឥឡូវនេះអត់ប្រោយបាទនេះមុនបងថាពីថ្ងៃទៀតចាំអត់ទេព្រោះអីថ្ងៃ20 25ហ្នឹងណា25បានបានយើងត្រូវទៅពេទ្យតែឥឡូវនេះវាមានសញ្ញាមុនអញ្ចឹងយើងខ្លាចលោកវាឈឺពោះមុនអញ្ចឹងចាឥឡូវរៀបចំអត់កៅអៅព្រោះដោយសារកៅអៅនេះយើងបោកហាល2ទៅ3ថ្ងៃបានស្ងួតមិនយើងទំនំជាមួយខ្ញុំស្បោងណាបងប្អូនឲ្យតែបោកភ្លៀងឲ្យតែបោកសតុងនិយាយទៅគឺអត់មានថ្ងៃឲ្យយើងហ្មងណាគឺនិយាយទៅគឺថាគំនុំសាហាវឥឡូវនេះគឺអត់បន្ថែមទៀតដើម្បីឲ្យវាងាប់មេរោគល្អអញ្ចឹងណានេះរៀបចំហើយសិតតើបាននេះអានេះភួយអានេះភួយអានេះកសែងទឹកអានេះកម្រាលជ្រាបទឹកកសែងរុំអូនមានកៅអៅមានអីអញ្ចឹងណាបងប្អូនចានេះអ្នកអាចគឺអានេះអត់ទេអត់តែយកទៅទេតែយើងយកអាកៅអៅណាដែលគេថាអឺពាក់នៅពេទ្យណាបងប្អូនចានេះចេះចេះអីនេះខ្ជុះទៅណានិយាយមែន។